អូខេធ្វើអីហ្នឹងម៉ូនមករៀបឡានអីគេណារៀបឡានទៅរៀបជីជូអញ្ចឹងរៀបរៀបជីជូរស្អាតស្អាតវាខ្មែរនិយាយត្រង់លឺថាឡានហ្នឹងយកលក់អីយកឡានយកលក់ពីណាគេទិញម៉ាក់ចុះស្អីគេវ៉ោតាមពលីរៀបដកអស់ដាក់ឡាននោះដកអស់ដកតូចតូចអាប៉ាក្ដៅអាស្ទូចទិញអាស្ទូចអាធំទៅទូចមួយតារៀបចំឲ្យពេញហ្នឹងបានហើយយេពេលដាក់ឲ្យពេញដាក់ឲ្យពេញលៀនដាល់បើអូខេឡើយវីដេអូយើងមានប៉ុណ្ណឹងឯងចាំតទៅឯវគ្គក្រោយទៀតបាទអូខេអវគ្គតទៀតដឹងដឹកបាយបាយហ្នឹងបាយបាយ Hmm.